ស្វាយក៏មាន DIP+ ទូតចិនចាត់ទុកការនាំផ្លាស់ស្វាយកម្ពុជាទៅចិនជាសមត្ថភាពដ៏សំខាន់សម្រាប់កិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរក្រោនស្ថានភាពជំងឺ COVID-19 ស <Gãi> <chuyện> <believers> <tôi> ្ថានទូតចិនប្រចាំកម្ពុជាបានຈັດតតកថាការនាំផ្លែស្វាយកម្ពុជាទៅកាន់ប្រទេសចិនជាផ្លូវការនោះគឺជាសម្បទផលដ៏សំខាន់សម្រាប់កិច្ចសហប្រតិបត្តិការជាក់ស្ដែងរវាងចិនកម្ពុជាក្រៅស្ថានភាពនៃជំងឺកូវីដ19 យោងតាមទំព័រ Facebook របស់ស្ថានទូតជិននៅថ្ងៃទី27ខែមេសាឆ្នាំ2021បានបានដឹងថារដ្ឋបាលកូរ៉េជិនបានប្រកាសជាផ្លូវការអំពីបញ្ជីឈ្មោះជាចាំការដំណាមស្វាយនិងរោងចក្រវិកចប់ដែលបានចូលបញ្ជីក្នុងការនាំចេញផ្លែស្វាយកម្ពុជាទៅកាន់ប្រទេសជិនស្ថានទូតបានបញ្ជាក់ថាទាំងនេះគឺជាការបញ្ចប់នៅន័យវិធីចងក្រងនៃភាគីទាំងពីរក្នុងកិច្ចការនាំចេញផ្លែស្វាយកម្ពុជាទៅកាន់ប្រទេសជិនចំការចំនួន37កន្លែងនិងរោងចក្រវិកចប់ចំនួន5កន្លែងទទួលបានការអនុញ្ញាតក្នុងកិច្ចការនាំចេញមួយនេះ។ ស្ថានទូតបញ្ជាក់ថានេះគឺជាសមត្ថផលដ៏សំខាន់មួយទៀតសម្រាប់កិច្ចសហប្រតិបត្តិការជាក់ស្ដែងរវាងចិននិងកម្ពុជាក្រោមស្ថានភាពនៃជំងឺវីរុសកូវីដ -19 និងជួយជំរុញកិច្ចសហប្រតិបត្តិការប្រកបដោយអត្ថប្រយោជន៍ទៅវិញទៅមករវាងប្រទេសទាំងពីរក្នុងវិស័យកសិកម្ម ជាមួយគ្នានេះដែរស្ថានទូតចិនប្រចាំកម្ពុជាក៏បានរំលឹកថាកាលពីខែមិថុនាឆ្នាំ2020ចិននៅកម្ពុជាបានចុះហត្ថលេខាលើពិធីសារស្តីពីលក្ខខណ្ឌតម្រូវភូតគៀបអនាម័យសម្រាប់ការនាំចិញ្ចឆ្លងដែនប្រទេសចិនហើយកាលពីខែមីនាឆ្នាំ2021ពាគគិចិនបានត្រួតពិនិត្យលើបញ្ជីឈ្មោះនៃចំការស្វាយនិងរោចចាក់បេះចប់សម្រាប់ការនាំចិញ្ចខាងលើជាងនេះទៅទៀតកាលពីថ្ងៃទី26ខែមេសាឆ្នាំ2021រដ្ឋាភិបាលកូរចិនបានអនុម័តនូវប្រកាសជាផ្លូវការនៅបញ្ជីឈ្មោះមួយនេះ ដំណើស្វាយកម្ពុជាបានផ្លាច់ជិះផ្លាច់ជើងទី2ដែលអាចនាំចេញទៅការប្រតិចិនបន្ទាប់ពីដំណាំចេញតាមរយៈបណ្ដាញដំណាក់តំណងសង្គម Facebook កាលពីថ្ងៃទី26ខែមេសាលោកវេងសខុនរដ្ឋមន្ត្រីក្រសួងកសកម្មរកខាប់រមាញ់និងនេសាទបានថ្លែងអំណរគុណចំពោះរដ្ឋាភិបាលចិនដែលបានអនុញ្ញាតឲ្យផ្លូវការក្នុងការនាំផ្លែស្វាយស្រស់ចេញពីកម្ពុជាទៅប្រទេសខ្លួនផងដែរ